កន្លែងដែលខ្ញុំធ្លាប់រស់នៅតាពាំងធំហើយនឹងសងទូចខ្ញុំមានអនុសាវរីយ៍ជាច្រើនជាមួយនឹងក្រុមគ្រួសារខ្ញុំក៏ដូចជាមិត្តភក្តិខ្ញុំឈ្មោះអូសំអាងឥឡូវនេះថ្ងៃនេះខ្ញុំបានមកនៅវាលស្រែនេះនៅតាពាំងធំនេះខ្ញុំសប្បាយចិត្តរីករាយហើយខ្ញុំក៏បានចូលថ្វាយអង្គុំតាតាពាំងអរិយគាត់ឲ្យពោឲ្យចៃសេរីសួស្តីដល់ខ្ញុំទាំងពីរនេះហើយខ្ញុំសប្បាយចិត្តណាស់ដែលខ្ញុំបានមកទឹកដីរបស់ខ្ញុំវិញហើយខ្ញុំគិតថាខ្ញុំថ្ងៃអនាគតទៅបើខ្ញុំមានសមត្ថភាពខ្ញុំនឹងជួយសាងសង់កន្លែងអ្នកតាតាពាំងអរិយដើម្បីជាទីសក្ការៈដល់ខ្ញុំរូបខ្ញុំបាទនឹងអល់សំអាងនេះផ្ទាល់ហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងមានថ្ងៃនោះអរគុណខ្ញុំសូមជម្រាបលាអូយដើមកសាំងនេះធំណាស់ចាចាចាអនុសាវរីយ៍ខ្មែរខ្មែរមិនដែរអនុសាវរីយ៍គិតមើលមកអាចជិត20ឆ្នាំមកធ្លាប់នេះ20អីប្រហែលនេះ30អីសាមហើយ30ឆ្នាំហើយបែកឥឡូវមកឃើញផ្ទាល់ឥឡូវដើមកសាំងក៏ធំអូយចាស់ទឹកនេះសើអានោះសងទូចនោះសងទូចនោះសងទូចសងទូចសងទូចណៃចូលមើលចូលនោះនោះនោះអញ្ចឹងហ៎អូអូតាចាំមែនទៅណាតាចាំមែនតាចាំមែននោះនោះកន្លែងដើមឈើធំធំនោះធំធំហ្នឹងកន្លែងសាសទៅដែរហ្នឹងពីពេកពោះចែពួកអីល្បីពោះត្បាល់អីពោះត្បាល់ពួកអីហ្នឹងសាសចាស់ញ៉ៃញ៉ៃឥឡូវក៏អញ្ចឹងដែរតាអ៊ូតាហនតាឯងតាហងអីក៏ញ៉ៃមែនតាហនអីហ្នឹងគាត់ទៅទៅហ្នឹងទៅនេះតាចាំមែននោះហើយនោះភ័យខ្មោចអានោះភ័យខ្មោចនោះពាំងម៉ងពាំងម៉ងណានោះពាំងម៉ងពាំងម៉ងហ្នឹងនេះសឹងធំណាសឹងធំហ្នឹងហើយអូយអាយ៉ាបាទជម្រាបសួរប្រិមិត្តលោកតាលោកយាយនាងកញ្ញាអល់សំអាងបាទកន្លែងហ្នឹងកន្លែងឈៀងកន្លែងប្រវត្តិឈៀងពីតូច10000វណ្ណៈអីមើលគូមើលកបៃអីបាញ់កាយកន្លែងដើមថ្នោតឡើងណាកន្លែងហ្នឹងដើមថ្នោតដើមអីនេះនេះកន្លែងនេះគឺកន្លែងល្អល្អហ៎កន្លែងនោះមានលោកតាមួយហ៎ហ្នឹងហើយលោកតាពាំងឡែងអឺចាំចៃចាំអឺតាលោកតាពាំងឡែងពាំងឡែងនោះនោះនៅគុលទៅនឹងតិចណាអឺហ្នឹងលោកតាពាំងឡែងលោកតាពាំងឡែងខ្សែតាពាំងធំហើយតាពាំងនេះអើនិយាយឃើញកាលហ្នឹងមកឈុតស្មៅឈុតស្មៅទៅពូម្នាក់នៅខាងកតោហោហ្នឹងឈុតឈុតពូពួកអីពូខ្លាចអីហ៎នេះតតស្មៅគាត់ចោលពូនេះពូសុនអឺតតស្មៅគាត់ចោលពូសុនអើតតស្មៅគាត់ចោលគាត់ថាជួយអាណាតតស្មៅអីអញហត់ចូលទៅពាំងហ្នឹងអីអញលឹកទៅពាំងហ្នឹងទៅពាំងហ្នឹងឆើចាហើយខូចកាលហ្នឹងឥឡូវអត់ខូចទៅទូចទេបាក់ចិត្តនេះវាស្រែនេះបងប្អូនចាស់ជួយថតនេះបាទវាស្រែនេះហើយគឺកន្លែងខ្ញុំជ្រៀងបាត់កៅសរ៉ាត់បាត់សមុទ្របាត់ទួយអីហ្នឹងហ្នឹងច្រើនណាហើយពួកដើមថ្នោតនោះមកជួនហ្នឹងគឺកន្លែងដើមថ្នោតចាស់ឡើងចាស់ឡើងឡើងដាក់ទឹកថ្នោតឲ្យខ្ញុំផឹកមក2ដបយប់អើយមិនឲ្យប្រើតាអញហ្នឹងកាលហ្នឹងបាទចិត្តណាពុកម៉ែបងប្អូនលោកតាលោកយាយបាទស្គាល់ប្រវត្តិអល់សំអាងបាទអល់សំអាងមឿនវណ្ណៈនេះគឺទឹកដីខាងភូមិរៈឃុំតាពាំងកើស្រុកជើងព្រៃខេត្តកំពង់ចាមហើយមឿនវណ្ណៈគេខ្ល้ายជាខាងមេនេជមិនខាងអ៊ីនជីនីអ៊ីនជីនីអ៊ីនជីនីអបដខាបាទអបដខាអបអបខាហ៎ហ្នឹងហើយអ៊ីនជីនីអបខាអូខេយ៉ាបើតែខ្ញុំនេះមានមិនអបអាតអបអាតអធិស្ថិតអធិស្ថិតអញ្ចឹងណាអើចុះមែននិយាយមាត់និយាយមាត់គឺខាខាចេះនិយាយលេងនិយាយទៅអង់គ្លេសដែរថាវាសារខ្មែរគេថាលខោភាសាក៏ឲ្យគេថាយើងអត់ចេះអើចេះអង់គ្លេសយើងចេះតិចតួចអួតប្រាប់គឺបាទតែនេះវាលនេះគឺជាវាលដែលខ្ញុំច្រៀងពីតូចទៅតូចហ្នឹងហើយបាទមិនរៀងលីសោចទេរួចមើលខ្ញុំតតកន្លែងនេះខ្ញុំថតអនុសាវរីយ៍ថតអនុសាវរីយ៍ remember YouTube នេះដើម្បីឲ្យបងប្អូនជួយទេចង់ដឹងប្រវត្តិអល់សំអាងថាចាំខ្ញុំស្ដាប់ខ្ញុំច្រៀងអត់បាទច្រៀងខ្ញុំច្រៀងខ្ញុំចឹងដែរថាមើលវាធំធេងបែបផ្សេងរាយរលឹកណាបាទនេះគាត់ថាបាទនេះវាធំមែនអញ្ចឹងអនុសាវរីយ៍
ជាមួយភ្លៀងផ្គរបាទជាមួយអលសំអាងរីឯខ្ញុំឥឡូវខ្ញុំមិនមែនជាសិល្បៈតែខ្ញុំអាចមានបទចម្រៀងដែរណាហើយក៏ខ្ញុំមានបទចម្រៀងដែរបទចម្រៀងរបស់ខ្ញុំវិសាដើមឆ្នាំមកច្រៀងមើលហ៎អត់តន់ចេះច្រៀងផ្លិចសប្រោលវិសាដើមឆ្នាំខ្មែរតៃចំណានធ្វើស្រែចំការពិសាដើមឆ្នាំខ្មែរតែងចំណាំជួស្រែចំការជាងឡានព្រោះណែពិសាដើមឆ្នាំជួស្រែចំការឃើញហ្នឹងចំការណែស្រែមែនជាងភ្លៀងមានស្រែភ្លៀងផ្ទាល់ហ្មងអនុវត្តផ្ទាល់ហ្មងមានអត់មានទៅคล้ายคล้ายហើយការពិតដូចខ្ញុំនឹងអលសំអាងហ្នឹងធ្លាប់រៀនជាមួយគ្នាគាត់ណគាត់ចូលខាងវិស័យសិល្បៈហើយសូមឲ្យបុកម៉ែបងប្អូនអ្នកគ្រប់គ្រងទាំងអស់ចូលជួយថែរក្សាក្រុមល្ខោនបាសាក់អលសំអាងដើម្បីអរិយធម៌វប្បធម៌របស់ខ្មែរយើងកុំឲ្យសាប់សូន្យអរគុណមនវណ្ណៈបាទតែមនវណ្ណៈខាងបច្ចេកទេសឡាននេះប៉ុន្តែជូនពរអ្នកល្ខោនឈ្ងុយដែរនេះបាទអលសំអាងហ្នឹងអូមកម្សាននេះឃើញមេជិះនេះមេការវាស្រែអូនភ្លៀងអាចហើយណោណោមើលភ្លៀងមកតិចណាទៅវិញយើងនឹងទៅតែមើលតាណាតិចដើរលេងតិចអត់អីទេចូលទៅសុំទួចចាអាចចូលទៅពេលសុំទួចផែតអាសុំទួចឲ្យយើងគប់ច្បាប់មាលេងហ្នឹងកាលពី20ឆ្នាំមុនហ្នឹង20ឆ្នាំជា